ខ្ញុំឡើងតាមរដ្ឋធម្មនុញ្ញខ្ញុំចុះក៏ចុះតាមរដ្ឋធម្មនុញ្ញមានអ្នកខ្លាចបាត់បង់ជីវិតកំពុងកើតជាប្រើរូបមន្តមួយជាប្រើនយោបាយមួយថ្មីសំបទានសំបទានមនុស្សដែលតស៊ូមកទេកម្មករមកខែចំតែ $160តែជីវិតវិញបានធ្វើបាបយ៉ាងសាហា